បាទជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះដែរខ្ញុំមកចែកគន្លឹះពី3គន្លឹះដែលពុកម៉ែបងប្អូនទាំងអស់គ្នាដែលគិតចង់បានប្រាក់ចំណូលពី Facebook បងប្អូនយើងទាំងអស់គ្នាបាទគន្លឹះទី1បងប្អូនយើងទាំងអស់គ្នាត្រូវតែបង្កើត page ឲ្យបានល្អបាទគន្លឹះទី2ពុកម៉ែបងប្អូនទាំងអស់គ្នាត្រូវតែមានវីដេអូបង្ហោះក្នុងមួយថ្ងៃហោចណាស់ក៏បានត្រឹមតែ2 3វីដេអូក៏បានដែរបើបងប្អូនយើងទាំងអស់គ្នាមានពេលណាបាទគន្លឹះទី3គន្លឹះទី3នេះពុកម៉ែបងប្អូនទាំងអស់គ្នាដែលអ្នកដែលធ្វើដៃថ្មីពុកម៉ែបងប្អូនទាំងអស់គ្នាកុំយកបទចម្រៀងមកដាក់បងប្អូនទាំងអស់គ្នាណាបាទកុំយកបទចម្រៀងមកដាក់គន្លឹះទី4ពុកម៉ែបងប្អូនទាំងអស់គ្នាត្រូវតែកុំថតជឿបកូនក្មេងរុកភាសអាប់អាភាសនិងស៊ីស៊ីពេកមានឈាមមានកំបិតចងស្រួយចងអីបងប្អូនយើងទាំងអស់គ្នាបាទកុំថតឲ្យជាប់ឲ្យសោះពុកម៉ែបងប្អូនទាំងគ្នាណាបើពុកម៉ែបងប្អូនទាំងគ្នាមិនចង់បាត់បង់ប្រាក់ចំណូលពី Facebook ពុកម៉ែបងប្អូនទាំងអស់គ្នាទេបាទពុកម៉ែបងប្អូនគ្នាគន្លឹះទី5បងប្អូនយើងទាំងអស់គ្នាត្រូវតែព្យាយាមចូលទៅមើលវីដេអូគេឲ្យដល់ចប់សូម like និង comment បងប្អូនយើងទាំងអស់គ្នាធ្វើអញ្ចឹងបានផលមែនពិតពិតបងប្អូនទាំងគ្នាស៊ូស៊ូអ្នកដៃថ្មីខ្ញុំក៏មិនមែនជាដៃចាស់ដែរបងប្អូនយើងទាំងគ្នាតែខ្ញុំបានមានបទពិសោធន៍ច្រើនគ្រឿនណាស់ដែរបងប្អូនយើងទាំងអស់គ្នាណាបាទ។